សួស្តីអ្នកទាំងអស់គ្នាតោះយើងរៀនបកប្រែអត្ថបទកាសែតខ្លីជាមួយខ្ញុំសុជាតិបន្តទៀតហើយនេះគឺជាភាគទី58ហើយថ្ងៃនេះយើងទៅប្រទេសវៀតណាមជាមួយគ្នាបន្តទៀតតពាក្យអត្ថបទភាគទី57ដែលខ្ញុំឃើញព័ត៌មានខ្លះដែលគួរឲ្យចាប់អារម្មណ៍អញ្ចឹងខ្ញុំយកមកចែករំលែកជាមួយអ្នកទាំងអស់គ្នាអញ្ចឹងនេះគឺព័ត៌មានតអូខេតែយើងចាប់ដើមរៀនបកប្រែពាក្យសិនអូខេពាក្យទី1គឺពាក្យស៊ីមអរគុណឃើញស៊ីមនៅកន្លែងនេះណាស៊ីមបើប្រែថាមើលទៅហាក់ដូចជាជាកិច្ចអាសាប់ស៊ីមមើលទៅហាក់ដូចជា fully understand បើប្រែថាយល់ច្បាស់ណាយល់ច្បាស់ឬក៏យល់ពេញលេញ fully understand shift មានន័យច្រើនណាប៉ុន្តែកន្លែងនេះបើប្រែថាទំនោរឬក៏ការផ្លាស់ប្ដូរណាការផ្លាស់ប្ដូរមានន័យថា shift ពីអ្វីមួយទៅផ្លាស់ប្ដូរពីអ្វីមួយទៅអ្វីមួយទំនោរមានថាមើលទៅគឺឈប់អញ្ចឹងហើយទៅជាចុះវិញឧទាហរណ៍ហ្នឹងគេហៅថាទំនោរ shift particularly ឬក៏ particularly adjective បើប្រែថាជាពិសេសឬក៏ជាក់ស្ដែង particularly ជា adverb global circumstance គឺជានាមបើប្រែថាស្ថានភាពពិភពលោកសាក់ខ្ញុំតែនបបែស្ថានភាពឬក៏បានកលតិសៈក៏បានអញ្ចឹង global ពិភពលោកឬក៏ថាពិភពលោកចុះណាស្ថានភាពពិភពលោក global circumstance economically speaking មានន័យថាបើនិយាយអំពីរឿងសេដ្ឋកិច្ចបើនិយាយអំពីរឿងសេដ្ឋកិច្ចឬក៏ឥឡូវថា financially speaking បើនិយាយអំពីរឿងលុយកាក់ឬក៏រឿងហិរញ្ញវត្ថុโอเค technically speaking បើនិយាយតាមបច្ចេកទេសโอเคកន្លែងហ្នឹងគឺមានន័យតែអញ្ចឹងណាអញ្ចឹងកន្លែងនេះបើប្រែថា economically speaking មានន័យថាបើនិយាយពីរឿងសេដ្ឋកិច្ចโอเคយើងបកខាងលើនេះโอเค protectionist បើប្រែថាអ្នកជំនាញអ្នកការពារនិយមឬក៏អ្នកជាតិនិយម protectionist ideology ឡើយណា ideology នេះ ideology បើប្រែថាមនោគមវិជ្ជាគឺវិជ្ជាខាងគំនិត ideology swept មានន័យច្រើនជាទូទៅបើប្រែថាបោសឬក៏សម្អាតឬក៏បក់ចេញអានឹងគេហៅ swept ប៉ុន្តែក្នុងអត្ថន័យនេះបើប្រែថាធ្វើឲ្យឈ្នះ trigger ជាកិច្ចសព្ទបើប្រែថាបង្កឲ្យឬក៏ធ្វើឲ្យអូខេមួយទៀតគឺពាក្យ Brexit គឺជាពាក្យមួយដែលគេទៅតែមានថ្មីៗនេះទេគេប្រើបកប្រែថាការចាក់ចេញឬក៏ការចាក់ចេញរបស់ UK ពី EU អញ្ចឹងចង់និយាយថាថ្មីៗនេះសហរដ្ឋប្រទេសអង់គ្លេសពាក្យពេញរបស់ Brexit ហ្នឹងគឺគេហៅ British Exit អញ្ចឹងពាក្យពេញរបស់វា British Exit អញ្ចឹងដល់ពេលគេធ្វើប្រើឲ្យខ្លីគេប្រើពាក្យ Brexitបបែរថាការចាក់ចេញប៉ុន្តែអត្តន័យដើមរបស់វាការចាក់ចេញរបស់ប្រទេសអង់គ្លេសពីសហគមន៍អឺរ៉ុបអូខេទៅដល់គេប្រើពាក្យ presenter ណាអូខេតោះយើងចាប់ដើមមើលអត្ថបទនឹងតែម្ដងហើយប្រធានយើងបានបកប្រធានបទយើងបកពាក្យអត្ថបទពីការបកប្រែភាគទី57ហើយឥឡូវយើងចូលនេះយើងបកប្រែអត្ថបទទេអញ្ចឹងមុនដំបូងយើងមើលតាក្នុងអត្ថបទនេះមួយណាជាប្រធានមួយណាជាកិច្ចអាសាប់អញ្ចឹងហាណូយជាប្រធាន sim to fully understand ជាកិច្ចអាសាប់ហើយ shifting global circumstance ជាកម្មបត្តិគេហៅ object ហ្នឹងណាអញ្ចឹងយើងស្គាល់ប្រធានស្គាល់កម្មបត្តិស្គាល់កិច្ចអាសាប់ហើយយើងចាប់ផ្ដើមបកប្រែ sorry សំទោស hello honey អូខេអញ្ចឹង economically speaking អញ្ចឹងយើងបកប្រែថាបើនិយាយពីរឿងសេដ្ឋកិច្ចវិញ Hanoi seem to fully understand ទីក្រុង Hanoi ឬក៏រដ្ឋាភិបាលទីក្រុង Hanoi seem ហាក់បីដូចជា fully understand ហាក់បីដូចជាយល់យ៉ាងច្បាស់អំពី shifting global circumstance អំពីកលតិសៈឬក៏កាលនេះគេបកប្រែថាស្ថានភាពពិភពលោកឬក៏ទំនោរនៃស្ថានភាពពិភពលោក particularly the rise of potential protectionist ជាពិសេស the rise មានន័យថាកំណើន the rise ជានាមបើប្រែថាកំណើន of
បើគេសាប់បប្រែថាកានឡើងកានឡើងអញ្ចឹងបើជានាមបប្រែថាកំណើន particularly the rise of protectionism ជាក់ស្ដែងកំណើននៃអ្នកជាតិនិយមឬក៏អូខេ protectionist that ideology ម្ដងទៀត the rise of protectionist ideology មានន័យថាកំណើននៃមនោគមវិជ្ជាអភិរិយនិយមសាច់ ដូចជា those that swept ក្រុមអ្នកដែលអូខេសាច់ S those បើថាក្រុមមនុស្សដែល swept ដែលបានជួយ swept Donald Trump to power ដែលបានជួយឲ្យ Donald Trump ឡើងកាន់អំណាចឬក៏ជួយជំរុញឬក៏បានធ្វើឲ្យ Donald Trump to power ទៅកាន់ឡើងកាន់អំណាច in the US នៅសហរដ្ឋអាមេរិក and trigger Brexit នឹងធ្វើឲ្យមានការចាកចេញរបស់ប្រទេសអង្គអង់គ្លេសសំទោសអានឹង x ណាសំទោស Brexit បើប្រែអានេះ x ទេខ្ញុំសេះ s ខុសអញ្ចឹង trigger Brexit ដែលបង្កឲ្យមានការចាកចេញរបស់ប្រទេសអង់គ្លេសពីសហគមន៍អឺរ៉ុបអូខេអរគុណដល់ណាព្រីសិតគឺការចាក់ចេញរបស់ប្រទេសអង់គ្លេសពីយូរ៉ុបអឺប៉ុន្តែថ្ងៃក្រោយគេនឹងប្រើពាក្យថាបបប្រែថាចាក់ចេញណាថ្ងៃក្រោយអូខេតោះយើងចូលអត្ថបទទី2តគ្នាទៀត yet such phenomenon counter អូខេអញ្ចឹងយើងមើលបបប្រែពាក្យសិនពាក្យ yet ជា conjunction បបប្រែថាប៉ុន្តែឬក៏នៅឡើយ yet conjunctionsuch is បបប្រែថាបែបនេះឬក៏បែបរបៀបនេះណា such is អូខេអញ្ចឹងអូខេ such is such phenomenon អញ្ចឹងមានន័យថាបាតុភូតបែបនេះឬក៏បាតុភូតរបៀបនេះអញ្ចឹងទៅ such a book សភៅបែបនេះអញ្ចឹងទៅអូខេ phenomena គឺបកជានាមបបប្រែថាបាតុភូតគឺអ្វីដែលបានកាត់ឡើងហៅបាតុភូតrun counter to ជាកិច្ចសព្ទឡើយនេះ run counter to បបប្រែថាផ្ទុយនឹងឬក៏ប្រឆាំងនឹងអូខេផ្ទុយនឹងឬក៏ប្រឆាំងនឹង principle បបប្រែថាគោលការណ៍ឬក៏ក្រមសីលធម៌អូខេអញ្ចឹង founding principle គឺជានាមបបប្រែថាគោលការណ៍នានានៃការបង្កើតឡើងមានន័យថាគោលការណ៍នានានៃការបង្កើតឡើងឧទាហរណ៍ថាយើងបង្កើតក្រុមហ៊ុនមួយឬក៏យំកាត់ស្ថាប័នមួយគោលបំណងនៃការបង្កើតនឹងដើម្បីអ្វីអានឹងគេហៅអញ្ចឹងអានឹងទាំងអស់អបថាយើងបង្កើតក្រុមនិស្សិតមួយគោលបំណងរបស់យើងដើម្បីឲ្យនិស្សិតទាំងអស់គ្នាបានចែករំលែកនៅព័ត៌មាននៅចំណេះដឹងហើយមិនរើសអើងទៅអញ្ចឹងណាអញ្ចឹងអានឹងគឺជាគោលការណ៍នៃការបង្កើតរបស់ស្ថាប័ននឹងអូខេអញ្ចឹងតទៅទៀតNational economy បបប្រែថាសេដ្ឋកិច្ចជាតិ National economy សេដ្ឋកិច្ចជាតិ Regional economy សេដ្ឋកិច្ចតំបន់វិញ Depend ជាកិច្ចសព្ទបបប្រែថាពឹងផ្អែកឬក៏អាស្រ័យ Extend ជានាមបបប្រែថាវិសាលភាព Extend វិសាលភាព Free trade បបប្រែថាពាណិជ្ជកម្មសេរីfree trade ឬក៏ free market ណាបើដូចគ្នា globalization ជានាមបើប្រែសកលភាវូបនីយកម្មសកលភាវូបនីយកម្មនឹងមានន័យថាម៉េចនេះខ្លះអត់ដឹងឯនេះសកលភាវូបនីយកម្មមានន័យថាការចូលរួមជាមួយគេជាមួយឯងនៅក្នុងសកលលោកពីមុនប្រទេសមួយប្រទេសមួយចំនួនរៀងខ្លួនគេអត់ខ្វល់មួយណាទេតែឥឡូវនេះគឺគេចូលរួមជាមួយគ្នាជាមួយប្រទេសដទៃដើម្បីរស់ស៊ីជាមួយគ្នាដើម្បីធ្វើនយោបាយជាមួយគ្នាដើម្បីអីអញ្ចឹងគេហៅថាសកលភាវូបនីយកម្មការចូលរួមជាមួយគ្នានៅលើប្រទេសនានាក្នុងសកលលោកអូខេគេហៅសកលភាវូបនីយកម្មអូខេតែឥឡូវយើងចាប់ផ្ដើមបកប្រែអូខេអញ្ចឹងប្រយោគនេះយើងមើលថាសាច់ phenomenon ជាប្រធានហើយ run counter to ជាកិរិយាសព្ទហើយ founding principle ជាកម្មបទអូខេអញ្ចឹង subject verb ហើយនឹង object អញ្ចឹងក្នុងការបកប្រែយើងចាប់ផ្ដើមបកប្រែស្គាល់ប៉ុណ្ណឹងហើយ yet បកប្រែថាប៉ុន្តែ such phenomena បាតុភូតបែបនេះឬក៏បាតុភូតរបៀបនេះឬក៏អ្វីដែលកើតឡើងបែបនេះហ្នឹងណា run counter to វាផ្ទុយទៅនឹងឬក៏ប្រឆាំងទៅនឹង the founding principle
ផ្ទុយទៅនឹងfunding principle មានន័យថាគោលការណ៍នៃការបង្កើតមានន័យថានៅប្រទេសវៀតណាមគាត់មុននឹងការប្រជុំអាប៉ិចគាត់បានវាយធ្វើទិរណកម្មឬក៏គេហៅស្អីគេគេហៅdown ចំពោះ activist ដែលជាផ្ទុយទៅនឹងគោលការណ៍របស់អាប៉ិចអូខេអញ្ចឹង founding principle of អាប៉ិចគោលការណ៍នៃការបង្កើតរបស់ក្រុមអាប៉ិចគឺប្រតិបត្តិការសេដ្ឋកិច្ចនៅតំបន់អាស៊ីប៉ាស៊ីហ្វិក Wick Group ដែលអាប៉ិចហ្នឹងអាពាក្យ Wick Group ខាងក្រៅហ្នឹងគឺជាព័ត៌មានត្រឲ្យអាប៉ិចអាប៉ិចហ្នឹងគឺមានន័យថា Wick Group ដែលបានដែលបង្កើតគឺជាស្ថាប័នមួយដែលបង្កើតឬក៏ចងក្រង24 21 National Economy នៅសេដ្ឋកិច្ចជាតិចំនួន21ប្រទេស that depend to a great extent ដែលអាស្រ័យទៅលើ great extent នៅវិសាលភាពដ៏ទូលំទូលាយ to free market ចំពោះ set free market គេហៅថាពាណិជ្ជកម្មសេរី and globalization ហើយនឹងសកលភាវូបពាណិជ្ជកម្មអញ្ចឹងអាប៉ិចគេបង្កើតឡើងគឺមាន21ប្រទេសដែលសម្រាប់សេដ្ឋកិច្ច21ប្រទេសដែលគេចងក្រងឡើងហើយគេប្រទេស21ប្រទេសហ្នឹងគេអាស្រ័យទៅលើ free trade and globalization អាស្រ័យទៅលើពាណិជ្ជកម្មសេរីហើយនឹងសកលភាវូបនីយកម្មបាទអូខេអរគុណទាំងអស់គ្នាជើងចាប់ត្រឹមនេះជម្រាបលាសូមជួយចុច like បើអ្នកគិតថាមេរៀននេះមានសារៈសំខាន់ហើយអរគុណច្រើនចំពោះការ comment ខ្ញុំចង់ឃើញ comment បានច្រើនបាយបាយជម្រាបលា